ណែណែញ៉ាំលឿនញ៉ាំគប់គប់ទៅពេលលឿនអត់ទៅរៀនឲ្យគេតម្រង់ជួរដល់ គ្រាន់តែឃើញវីដេអូនឹងភ្លាមធ្វើឲ្យអារម្មណ៍របស់ខ្ញុំនឹកអតីតកាលការនៅរៀនបឋមហើយសម្រាប់អ្នកធ្លាប់រៀននៅសាលាបឋមនឹងគឺគាត់ប្រហែលជាស្គាល់ហើយទីធ្លាសាលានៅបឋមសិក្សាចន្លែងភូមិថ្មីដោយសារតែការនៅរៀនពីមុននឹងឥឡូវគឺខុសគ្នាសឹង180ដឺក្រេអ្នកគ្នាហើយមិនថាទៅលើសាលារៀនក៏គេជួសជុលថ្មីហើយមានរូបសំណាកពុទ្ធមានទីធ្លាបរិវេណស្អាតស្រឡះជាងមុននិយាយរួមទៅអាគារគឺគេរៀបចំសាងសង់ថ្មីហើយរោងដោលចាស់ចាស់អីក៏គាត់ អឺរៀបចំជួសជុលថ្មីដែរនៅគ្នាដូចជារោងដោលនឹងអញ្ចឹងរោងដោលនឹងការនៅសល់តាំងពីជំនាន់ពួកខ្ញុំរៀនជាង10ឆ្នាំមុនគាត់ថាឥឡូវគឺលោកគ្រូអ្នកគ្រូគឺគាត់បានរៀបចំបដូរជាជញ្ជាំងថ្មីក៏ដូចជាបដូរដំបូលថ្មីនិយាយរួមទៅគឺថាប្លែកភ្នែកខ្ញុំក៏មិនដឹងថាមានពាក្យពេចន៍អីទៅនិយាយទេដោយសារតែយើងចូលទៅថ្ងៃហ្នឹងគឺថារំភើបមែនតើដោយសារតែខ្ញុំជូនកូនរបស់ខ្ញុំទៅរៀនណាទើបខ្ញុំឆ្លៀតថតវីដេអូនឹងដើម្បីចែកជូនពុកម៉ែបងប្អូនទាំងអស់គ្នាទស្សនានិយាយរួមទៅគឺថានេះគឺជាថ្នាក់បឋមមិញណាហើយនេះគឺជាថ្នាក់ទីប្រមាណទេខ្ញុំមិនដឹងទេគ្រាន់ថាពួកគាត់កំពុងតែរៀបចំអឺតុកលើកចូលវិញដោយសារតែការពីម្សិលម្សិលថ្ងៃហ្នឹងគឺលោកគ្រូអ្នកគ្រូគឺគាត់បានយកតុកចេញមកក្រៅដោយសារតែគេរៀបចំជួសជុលជញ្ជាំងក៏ដូចជាដំបូលហើយទៅហើយដែរហើយវីដេអូរបស់ខ្ញុំគឺមានតែប៉ុណ្្នឹងទេអ្នកគ្នាដោយសារតែវីដេអូខ្ញុំថតខ្លីៗណាអរគុណច្រើនជួបគ្នានៅវីដេអូក្រោយទៀត bye bye ជម្រាបលា។